សួស្តីពុកម៉ែបងប្អូនអរគ្នាOK ថ្ងៃនេះខ្ញុំមាន Tacoma ទ្រុងស្ទាបមួយគ្រឿងមកបង្ហាញបងប្អូនបាទមួយគ្រឿងនេះពណ៌សបងប្អូនបាទយើងមានយ៉ាន់ហើយលេងតែមអីតិចតួចរួចរាល់អស់ហើយបងប្អូនស្អាតតោះមកមើលមកខ្ញុំមកជុំសិនមួយគ្រឿងនេះសាច់ដែកស្អាតណាស់បងប្អូនណាបាទប្រភេទ Tacoma ឆ្នាំ98បាទអត់បានកន្លះហ្នឹងបងប្អូនគេហៅទ្រុងទាបអានេះ auto មួយគ្រឿងនេះមានហ្គាសមកមានហ្គាសមកគ្រាប់ស្រាច់បងប្អូនណាមានហ្គាសមកធុងស្រាច់ហើយសម្រាប់ការលេងយើងលេងបាទមានតែមានអីស្អាតអញ្ចឹងបងប្អូនណាបាទសាច់ឈាមឡានសម្រាប់សាច់ដែកវិញខ្ញុំឲ្យមើលពីខាងក្រោមបន្តិចបងប្អូនបាទសាច់ដែកស្អាតបងប្អូនណាអត់មានពុកឆេះទេឆ្នាំតែទៀបតែឆ្នាំទេបាទតែសម្រាប់ឡានបាទមកល្មមទទួលយកបានបងប្អូនណាឆ្នាំ98ហើយយូរហើយបងប្អូនណានៅផែនឡានប៉ុណ្ណេះបានអឺស្អាតហើយបាទប៉ះពៀតិចតួចបងប្អូនណាប៉ះពៀខាងនេះបន្តិចហើយអឺខាងស្ដាំនោះបន្តិចបាទហើយយើងមិនដូចជាមិនជាបញ្ហាទេបងប្អូនបាទព្រោះដោយសារអីវា98មកដល់ឥឡូវវាចូលជិត30ឆ្នាំហើយបាទអត់តែសាច់ដាច់ស្អាតកុំពុកឆេះបាទប្រភេទ pick up គឺសំខាន់ជាងគេគឺសាច់ដែកបងប្អូនបាទសាច់ដែកតែពុកឆេះយើងយកទៅប្រកបជីវកម្មឬក៏ដឹកអីវ៉ាន់អីធុនធ្ងន់អានឹងអាចប៉ះពៀវាអាចមានបញ្ហាថ្ងៃក្រោយសម្រាប់ឡានប៉ះពៀតិចតួចបងប្អូនដឹងហើយឡានយើងស្រុកខ្មែរយើងបាទយើងមិនមែនយកមកខ្លាញ់គោទេយកមកពីគេមកទៅជួសពីគេមកហើយក៏យើងប្រើស្រុកខ្មែរយូរដែរបងប្អូនបាទជិត30ឆ្នាំហើយហើយយើងមានគុជមានអីលេងមកស្អាតទេបងប្អូនបាទ UV អីយើងលេងស្អាតយូរទៅមួយគ្រឿងនេះចេញមកហំហួនស្អាតហ្មងបងប្អូនបាទឆ្នាំទៀបទៀបឆ្នាំមែនតែផែនយើងតុបតែងស្អាតតែម្ដងតោះយើងទៅមើលខាងក្នុងបងប្អូនបាទអេតាក្នុងបងប្អូនមើលឆ្នាំឆ្នាំទៀបមែនណា98តែមើលសាច់ហ៎ស៊ីនបងប្អូននេះណាស៊ីនកម្មញ៉ៃស៊ីនទាំងអស់ជាងបាទបងប្អូនមើលសាច់អេតាខាងនោះទៀបតែឆ្នាំទេបងប្អូនបាទការខាងក្នុងបាទស្អាតញាក់សាច់មានបញេ touch screen បាទនេះចកេះលេខនៅលើកនៅកជាឯងបាទឆ្នាំទៀបហាស្អាតខាងក្រោយខាងក្រោយជាអាន2នាក់បាទអេតាលើវិញនៅស្អាតភ្លឹងបងប្អូនបាទអូមានកាមេរ៉ា record មុខមកគ្រាប់ទៀតបាទបងប្អូនមើលស្អាតឃើញទេនិយាយសាច់ដែកវិញមើលបងប្អូនណាខ្ញុំសាច់ដែកមើលនេះបងប្អូនមើលសាច់ដែកហ៎ចូលនៅស្វាច់សស្ញាច់ណែមើលឆ្នន់ជើងអីបងប្អូនមើលឆ្នន់ជើងហ្នឹងភ្លឹងអញ្ចឹងសម្រាប់បងប្អូនស្រឡាញ់ពេញចិត្តបាទមួយគ្រឿងនេះយើងរំលោះអត់បានទេណាបញ្ជាក់បងប្អូនណាត្រូវការតែញលុយសុទ្ធដោយសារតែឆ្នាំទៀតពេក98យើងរំលោះចាប់ពីឆ្នាំ2000ឡើងអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តអាចតាក់ទងមកមើលបានបងប្អូនណាសំខាន់តុបតែងអស់មានគុជអីតែមអីបាទអូស្អាតណាស់សាច់ទឹកថ្នាំអីមកអែមនេះអាយ៉ាខ្ញុំបើកគូតឲ្យបងប្អូនមើលតិចបាទនេះបងប្អូនមើលភ្លីអីនៅស្អាតណាអានេះវាតែងវាប្រើតែងកបិតកពីបងប្អូនមិនបាច់ខ្វល់ទេអាហ្នឹងបាទសំខាន់គេមើលតែភ្លីបាទខាងក្រោយអីសាច់ចូលអីស្អាតបងប្អូនណាអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តអាចទៅតង់បានអរគុណច្រើន។